Makeup ពណ៌ផ្កាឈូកបែប cute cute ពេលពាក់ lens រួចយើងមក contour ខ្ទង់ច្រមុះខ្ញុំគូសខ្ទង់ច្រមុះខ្ញុំតាមទម្រង់បែបហ្នឹងពេលគូសហើយយើងយកជក់របស់វាហ្នឹងមក blend ឲ្យ smooth បន្ទាប់ពី contour ច្រមុះហើយយើងទៅលាបជាមួយនឹង blush ខ្ញុំប្រើជាមួយ blush ពណ៌ផ្កាឈូកស្រាលបន្ទាប់មកទៀតយើងប្រើជាមួយនឹងម្សៅហុយដើម្បីឲ្យវាជួយទប់ make up យើងឲ្យបានយូរលាបម្សៅហុយហើយឥឡូវយើងមក contour នៅលើមុខយើងម្ដងយក eye shadow ពណ៌ផ្កាឈូកស្រាលហើយលាបពេញត្របកភ្នែករបស់យើងទៅយក eye shadow ពណ៌ដិតជាងមុនបន្តិចហើយលាបនៅលើភ្នែករបស់យើងយកជក់មុខតូចមួយហើយប្រើជាមួយ eye shadow ពណ៌ផ្កាឈូកដិតបន្ទាប់មកទៀតយកជក់រាងតប៉ែមួយហើយដាក់ជាមួយ eye shadow ពណ៌សបន្តិចខ្ញុំយកម្រាមដៃដើម្បីទៅលាប glitter លើត្របកភ្នែករបស់ខ្ញុំគូស eyeliner ហើយឥឡូវយើងមកគូសកន្លែងដកក្រោមភ្នែកយើងម្ដងពេលគូសហើយយកជក់ទៅ blend វាឲ្យ smooth ពេលគូសដកក្រោមភ្នែកហើយយកជក់មុខតូចមួយយកពណ៌ផ្កាឈូកស្រាលហើយលាបនៅលើដកក្រោមភ្នែកកុំភ្លេចថែម glitter ពីលើផងណាយក glitter ទៅ highlight មកដើម្បីឲ្យឃើញ make up យើងកាន់តែប្លែកជាងមុនចឹងណាមុននឹងពាក់រោមភ្នែកខ្ញុំមកគូសចិញ្ចើមរបស់ខ្ញុំសិនយើងគូសចិញ្ចើមតាមទម្រង់របស់យើងស្រឡាញ់ទៅខ្ញុំគូសចិញ្ចើមហើយឥឡូវខ្ញុំទៅពាក់រោមភ្នែកសិនឥឡូវពាក់រោមភ្នែកហើយខ្ញុំទៅគូសមាត់ខ្ញុំជាមួយ lip liner step ចុងក្រោយគេខ្ញុំប្រើជាមួយ lip tint ពណ៌ផ្កាឈូកស្រស់ make up របស់យើងថ្ងៃហ្នឹងហើយហើយមិនដែរអ្នកទាំងអស់គ្នាពេញចិត្តអត់បើពេញចិត្តជួយឲ្យបេះដូងខ្ញុំម្នាក់មួយផងណាអរគុណច្រើន bye bye.